present ពី project y ហើយ product information នៅក្នុងតំតែលដំបូងយើងមុននឹងធ្វើការលើតំតែលយើងត្រូវប្រើ try catch ដើម្បីធ្វើការចាប់ error ពេលដែលយើងចំណិចទៅកាន់ data base តទៅមកយើងសិក្សាខាងបើសិន PHP product ID .tech ស្មើនឹងសំណុំទៅទេនឹងទីទីប្រតាណែមតតិចມັນស្មើក្នុងប្រទេសមានថាបើសិនជាប្រតាណ ID នឹងអត់ស្មើប្រទេសទេវាមានទិន្នន័យក្នុងហ្នឹងគឺយើងអាចធ្វើការសើបានដែរតែវាជាអូតូណាំបើហើយបើសិនជាទីទីណែមហ្នឹងមានបញ្ចូលឈ្មោះរបស់ប្រតាទើបលក្ខណ្ឌធ្វើការបងយើងត្រូវប្រើ SQL Statements ដើម្បី insert input product value តែពេលទីន័យជា string យើងត្រូវប្រើ single quote តមកទៅជាប់នឹង PHP product name ដល់តិចហើយយើងប្រើដូចគ្នាទៅជាប់ជាមួយនឹងកម្ពស់បងdot select value dot to string បានន័យថាពេលហ្នឹងយើង select វានៅក្នុងហ្នឹងគឺជា string តបមកយើងឲ្យ check box dot check បើសិនជាកាលណាគេ tick វាស្មើនឹង1ស្មើ true បើសិនជាគេអត់ tick ទេស្មើ0 false តបមកយើងឲ្យ my commentស្មើនឹង new SQL comment យើងបោះ SQL និង connection មកកាន់ my comment តមក my comment ឲ្យតមកយើងឲ្យ my comment ហ្នឹង execute not query ហើយបន្ទាប់ហើយយើង clear data ដែលនៅក្នុង text box combo box នឹងចេញ